យនេពីប្រកួតកន្លងមកចាញ់ទាំងពីរបាទចាញ់ធ្ងន់ជាងគេគឺចាញ់ថៃដល់លទ្ធផល9ទល់នឹង0ហើយថៃមិញលុតកោះម៉ារីណាអៃស្លែន21ទល់នឹង0បូកទៅថៃឈរលេខ1នៅក្នុងពូជីជាមណ្ដអសន្ននៃការប្រកួត3ជាយ៉ាងណាក៏ដោយគេហៅថាចំណេញ30គ្រាប់បើមកលេខ1ក៏លេខ2ដែរព្រោះថាពីរប្រកួតឈ្នះទាំងពីរប្រកួតហើយបាទនេះគឺជាតារាង11បាទហើយកីឡាករលេខ16បាទអ៊ូម៉ាហាឃីមបាទដែលយើងហៅថាអ៊ូម៉ាឈ្មោះគាត់អ៊ូម៉ាលើអាវនោះគឺបាទជាស្ដែងគឺលោកឆុងខ្វាន់យុនបាទបាទបាទចាប់បានបាទខ្សែបំរើគឺសុខចូលផ្លែតកីឡាករលេខ20បាក់តោលេខ9ចេញដាក់លេខ20ចូលមកបាក់សុខសឹកអត់ពេញទេសឹកចាប់កែងជើងម៉ាឡេស៊ីមិញមិញមូលទីត្រឹមទី2
40បាទវាលុកទៅម្សាទៀតហើយបាទសុទ្ធមកជើងស្ដាំរកគ្រាប់ទី7បាទសម្រេចបាទនេះគឺជាការសុទ្ធរបស់កីឡាករលុកមែនអាគីមសាំស៊ូឌីជាយើងតតជាមួយដូចជាខាងម៉ាឡេស៊ីបាន2000ស្លឹកជាងដែរបាទចាក់ចូលក្នុងជាបន្តទៀតបាទនេះដូច្នេះសូមអបអរសាទរដល់ម៉ាឡេស៊ី2ប្រកួតឈ្នះទាំង2ប្រកួតប្រកួតលើកទី1ឈ្នះខាងកម្ពុជាដល់លទ្ធផល5ទៅនឹង4ប្រកួតលើកទី2ឈ្នះខាងហើយយើងលោកពុទ្ធកបុត្រ Subscribe Like Comment និង Share This Video Enjoy